សមុទ្រវាមានអាលោកចឹងហើយជីវិតវាមានទុកចឹងហើយយើងទៅខាត់ថ្ងៃកុំឲ្យលិចមិនបានយើងទៅខាត់ស្លឹកឈើទុំកុំឲ្យជ្រុះមិនកើតវាធម្មតាអញ្ចឹងយើងធ្លាប់ទៅសមុទ្រយើងឃើញថ្ងៃលិចនាំគ្នាសបាយមើលថ្ងៃលិចឬក៏សមុទ្រវាមានអាលោកចឹងហើយជីវិតវាមានទុកចឹងហើយយើងទៅខាត់ថ្ងៃកុំឲ្យលិចមិនបានយើងទៅខាត់ស្លឹកឈើទុំកុំឲ្យជ្រុះមិនកើតវាធម្មតាអញ្ចឹងយើងធ្លាប់ទៅសមុទ្រយើងឃើញថ្ងៃលិចនាំគ្នាសបាយមើលថ្ងៃលិចឬក៏ឡើងភ្នំបាខែងអញ្ចឹងទៅពេលយើងគួរពិចារណាដែរតែជីវិតហ្នឹងវាមានអញ្ចឹងវាមានរះវាមានលិចវាមានជួបវាមានព្រាត់វាមានសក់វាមានទុក្ខ។